ប្រិមត្តជាទីមេត្រីក្រសួងសុខាភិបាលបានប្រកាសច្បាស់ច្បាស់ថាមរណភាពរបស់វីឌីណេតស្លាប់ដោយសារកូវីដ -19 មុននេះបន្តិចនាថ្ងៃទី19ខែមិថុនា2021មហាជនអ្នកលេងបណ្ដាញសង្គម Facebook និងសិល្បករសិល្បករណីជាច្រើនបានតក់ស្លុតរន្ធត់ចិត្តយ៉ាងខ្លាំងក្រោយពីទទួលបានដំណឹងមរណភាពអ្នកមរណភាពអ្នកមរណភាពរបស់តារាចម្រៀង ដល់២ឈ្មោះ WDNET ដែលកំពុងតែសម្រាប់ព្យាបាលជំងឺ COVID-19 អ្វីដែលធ្វើឲ្យក្រុមគ្រូសាររបស់តារាចម្រៀង WDNET នៅមហាជនកាន់តែស្រណោះស្រណុកនោះគឺបើកត់ចាប់តាំងពីថ្ងៃព្យាបាល COVID-19 មកដល់ថ្ងៃនេះគឺរយៈពេលប្រមាណជា9ថ្ងៃប៉ុណ្ណោះជំងឺឆ្លងមួយនេះបានប៉ះដល់សង្ខាណអ្នកម្ដាយជាទីស្រឡាញ់របស់តារាចម្រៀង WDNET ដែលជាភរិយារបស់តារាចម្រៀងជើងចាស់ លោកពូហូលាវីបាត់តៅគណៈនឹងអ្នកជំន្គគំពងមានជំន្គប្រចាំកាយស្រាប់ផងនោះ គូវិដឹងផងដែរថាកញ្ញាវីឌីណេតក្នុងលោក Hollywood ដែលជាស្វាមីព្រមទាំងកូនចៅមិនអាចមកជួបមុខមិនអាចប៉ះមដៃនិងភរិយាជីដូនជីលើកចុងក្រោយនោះទេក៏ព្រោះតែជំងឺ COVID-19 ហើយពេលនេះវីឌីណេតនិងប្អូនស្រីពៅកំពុងតែសម្រាប់ព្យាបាល COVID-19 អែបងស្រីរបស់កញ្ញានិងឪពុកក៏កំពុងធ្វើចតាលៃសាផងដែរ ហើយกระทรวงសុខាភិបាលក៏បានចេញសេចក្តីប្រកាសផងដែរថាថ្ងៃនេះស្ត្រីវ័យ62ឆ្នាំបានស្លាប់ដោយសារជំងឺ COVID-19 គឺជាមរណភាពរបស់ VD9 ជាពិតជាអណត់ខ្លាំងមែនតើមរណភាពបង្កត់របស់ VD9 បានស្លាប់ដោយសារតែ COVID-19 វិញលោកខ្លាំងដោយមិនអាយទ្រាំទ្ររួចត្រឹមរយៈពេលតែ9ថ្ងៃប៉ុណ្ណោះ គាត់មានអាយុច្រើនហើយថែមទាំងមានជំងឺប្រចាំកាយទៀតកាន់តែធ្វើឲ្យកូវីដមានកម្លាំងវាយលុកឆក់យកអាយុជីវិតរបស់អ្នកមីងលឿនបែបនេះសូមចូលរួមរំលែកទុកដ៏ក្រៀមក្រំចំពោះក្រុមគ្រួសាររបស់វីឌីណេតនិងលោកពូហ៊ូឡាវីផងកូវីដសាហាវខ្លាំងណាស់សូមបងប្អូនបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាជីវៀងមានរឿងអាក្រក់កើតឡើងមិនត្រឹមតែយើងនោះទេ ប๊ะបល់ដល់ក្រុមគ្រូសាអ្នកចិត្តខាងជាពិសេសពលរដ្ឋកម្ពុជាទូតទាំងប្រទេសចា៎ហើយតេកតងនឹងពលមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា